បងប្អូនអានេះចានលតឆាគេម៉ែបានបោះពុំឥឡូវមកដល់ស្តុកហើយបងប្អូននេះឥឡូវអឺយើងមកមើលទាំងអស់គ្នា unboxing មួយគ្នានេះលតឆាគេម៉ែបាទយើងធ្វើការផ្លាស់ប្ដូរពីប្រអប់ស្នោមកប្រើលក្ខណៈប្រអប់ក្រដាសវិញបាទបងប្អូនដើម្បីកុំឲ្យប៉ះពាល់ទៅដល់សុខភាពពុកម៉ែបងប្អូនណាបាទឥឡូវនេះយើងកំងចំនួន1000ចានឥឡូវមកដល់ហើយហើយមានតាំងកម្របទៀតនេះកម្របក៏បានមកដល់ដែរអញ្ចឹងពុកម៉ែបងប្អូនតិចទៀតទៅការខ្ចប់បាទវិចខ្ចប់គឺយើងវិចខ្ចប់ដោយប្រអប់ក្រដាសវិញម្ដងហើយចំពោះទឹកត្រីគឺអត់លិចទេបងប្អូនបាទដាក់ទឹកត្រីអត់ជាបញ្ហាទេអញ្ចឹងពុកម៉ែបងប្អូនដែលអាចកំងបាទតាម Grab ឬក៏តាម Food Panda គឺយើងនឹងវិចខ្ចប់ជាប្រអប់ក្រដាសនេះវិញម្ដងបាទពីព្រោះកន្លងមកយើងវិចខ្ចប់តាមប្រអប់ស្នោវាក្តៅអញ្ចឹងវាអាចធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពពុកម៉ែបងប្អូនអញ្ចឹងឥឡូវនេះគឺយើងបោះពុំឥឡូវនេះយើងបោះពុំចំនួន1000ចានសិនបាទសាកល្បងហើយបើសិនជាដំណើរការល្អយើងនឹងកំងបន្តបន្ទាប់ទៀតដើម្បីវិចខ្ចប់ដឹកជូនពុកម៉ែបងប្អូនហើយបើសិនជាពុកម៉ែបងប្អូនមានកម្មវិធីប្រជុំឬក៏កម្មវិធីសិក្ខាសាលាឬក៏កម្មវិធីអីផ្សេងផ្សេងបាទត្រូវការកំងលតឆាគេម៉ែបាយឆាមីឆាអីក៏ពួកយើងទទួលរៀបចំដែរបងប្អូនបាទចាប់ពី100ចាន500ចាន1000ចានអីក៏យើងទទួលបានដែរបងប្អូនណាអញ្ចឹងអាចតំណតំណងបាទទៅតាមលេខទូរស័ព្ទដែលមាននៅលើចានហ្នឹងតែម្ដងពុកម៉ែបងប្អូនបាទ។